បងសួស្តីបងជួបគ្នាទៀតហើយបង បាទជួបគ្នាទៀតហើយ អូយបងខ្ញុំសុំសួរតិចមើល បាទ ថ្ងៃមុនឮថាឮល្បីថាបងអញបង្ហាត់ឲ្យតម្រៃចេះរាំចេះអីគេណាទៀតអីទាត់បាល់ចាប់ឈើមិនទេ ចេះពេតតើ ចេះមែនបង បាទចេះមែនតើដំរីនេះឈ្មោះឡាគីគឺជាដំរីដែលឆ្លាតជាងគេបំផុតហើយវាអាចធ្វើអ្វីៗបានច្រើនព្រោះដោយសារខ្ញុំបង្ហាត់វាតាំងពីឆ្នាំ99មកម្លេះ អូយូរហើយ ហ្នឹងហើយចេះចេះច្រើនណាស់ហើយវាស្គាល់ខ្ញុំច្បាស់ជាងគេបំផុតត្រង់ថាកាលវានៅតូចគឺខ្ញុំជាអ្នកបំបៅវា អូ បាទខ្ញុំជាអ្នកបំបៅវាហើយកាលពីមកដល់ដំបូងបំផុតគឺវានិយាយចំទៅវាអត់ម្ដាយនោះដល់ពេលយើងបានបំបៅវាតាមម្ដងវាតាមយើងដូចយើងនឹងម្ដាយវាអញ្ចឹង អូដូចដូចមនុស្សដែរអញ្ចឹង តាមយើងរហូតបាត់យើងអត់បានទេបាត់យើងអត់បាននិយាយចំដែលដែលឃើញអឺបើកូនមនុស្សអាចថាដេកដូចទៅអត់ដាក់នេះទៅវាវាស្ងាត់ក៏តែសម្រាប់ដំរីនេះមួយគឺអត់ទេសូម្បីតែខ្ញុំមុជទឹកបើសិនខ្ញុំលឹកទឹកបាត់គឺវាត្រូវតែ យំរហ្មង បាទស្រែករកខ្ញុំដែរឥឡូវយើងនិយាយពីរឿងដំរីដែលចេះនេះវិញខ្ញុំប្រហាត់អឺដំរីនេះគឺប្រហាត់បែបបែបលងលោមឥឡូវនេះខ្ញុំ លងលំមិនបងលំលំមិន លងលោមហ្នឹងមានន័យថាយើងអត់វាយអត់កាប់អត់ចាក់អត់ធ្វើបាបវាដើម្បីឲ្យវាឈឺហើយចង់ឲ្យវាចង់ឲ្យវាស្ដាប់តាមយើងទេគឺយើងបើសិនជាយើងបង្ហាត់វាមួយហើយយើងផ្ដល់ចំណេញឲ្យវាមួយ ខ្ញុំមកលំលំរឿងអីចឹងណា លងលោមស្នេហាទេណាឡាគីណាឥឡូវជំរឿខ្ញុំឥឡូវចង់មើលចង់មើលថា ចង់ណាបងលឺថាបងឯងថាហាត់បាយបានខ្ញុំចង់មកជួបហ្នឹងចង់ឃើញ ជាធម្មវាវាចេះច្រើនវាចេះច្រើនចេះទាំងគូរូបវាចេះទាំងសំពះក្រាបលូនអឺអង្គុយបោះឈើចាប់ដោះមួក ចេះច្រើន លេងបាល់ទាត់ហើយនឹងចេះដូចជាពមៀលធុងសាំងធ្វើអីបានច្រើនទៀតក៏ប៉ុន្តែគាត់ថាថ្ងៃនេះនៅកន្លែងនេះយើងអត់មានសម្ភារៈគ្រប់គ្រាន់ខ្ញុំអាចបង្ហាញបានសំពះដោះមួកនិងបោះឈើចាប់បាន អូអញ្ចឹងបង OK ណា ចង់ឃើញបងចង់ឃើញចង់ចង់ឃើញបង ពីទៅនោះឥឡូវចាំឥឡូវមកវិញហើយមកវិញហើយ គឺគាត់អង់គ្លេសថានេះមកផ្លែត stop មកផ្លែតមកដល់វិញហ្មង បាទ OK អឺជាដំបូងខ្ញុំឲ្យវានឹងគ្រប់សំពះដើម្បីឲ្យបានឃើញ គ្រប់មិនគ្រប់ដូចនេះហ៎ គ្រប់ខ្ញុំប្រាំចេះគ្រប់គឺលើកជើងមុខមួយខាងជើងក្រោយមួយខាងហើយនឹងលើកប្រម៉ោយនេះអានេះអាប្រម៉ោយ នឹងប្រម៉ោយ ធម្មតាអាហ្នឹងដូចជាដៃទេព្រោះដោយសារវាយកអាហ្នឹងសម្រាប់ចាប់ចំណីស៊ី ហើយ អាហ្នឹងលើកដាក់នៅលើក្បាលតើ OK ចាំមើលគ្រប់គ្រប់លើគេគ្រប់ អូលើកជើងមែនអូលើកជើងក្រោយជើងមុខមែន មកមើលខាងហ្នឹងមិនស្អាត អូហានេះ គ្រប់ អូមិនបាំង គ្រប់ មិនចង់ភ្លៀងទៀត គ្រប់គ្រប់